ោកស្រីប្រិយមិត្តទូរទស្សនជនជាទីមេត្រីនៅក្នុងសប្តាហ៍នេះយើងខ្ញុំសូមអញ្ជើញលោកស្រីតាមដានបទសម្ភាសន៍របស់ខ្ញុំបាទជំនាញច្បាប់ស្ដីពីការប្រឆាំងអំពើពុករលួយច្បាប់ប្រឆាំងអំពើពុករលួយដែលរដ្ឋសភាបានអនុម័តនៅថ្ងៃទី11ខែមីនាឆ្នាំ2010កន្លងទៅនោះបានត្រូវប្រសិទ្ធភាពយល់ព្រមទាំងស្រុងហើយក៏រដ្ឋសភាបានដាក់អត្ថបទច្បាប់នេះថ្វាយទៅព្រះមហាក្សត្រដើម្បីសូមប្រង live លេខាលើព្រះរាជក្រមឲ្យប្រើប្រាស់បន្ទាប់ពីច្បាប់នេះត្រូវបានប្រកាសឲ្យប្រើដោយបកគណារាជរដ្ឋាភិបាលចាំបាច់ត្រូវរៀបចំគូផ្គងនៅអង្គភាពរបស់ជាតិ2អង្គភាពទី1គឺក្រមប្រឹក្សាជាតិប្រឆាំងអំពើពុករលួយនិងទី2គឺអង្គភាពប្រឆាំងអំពើពុករលួយក្នុងរយៈពេល6ខែយ៉ាងយូរបើរាជរដ្ឋាភិបាលអាចធ្វើទៅបានជាសំណូមពរគឺថាលោកត្រូវជំរុញឲ្យស្ថាប័នហ្នឹងគឺថាធ្វើការជ្រើសរើសដោយយកអ្នកដែលមានឆន្ទៈស្អាតស្អំមានការបញ្ញាចិត្តក្នុងការចូលរួមប្រឆាំងអំពើពុករលួយនោះគឺថាហើយនឹងមានសមត្ថភាពត្រឹមត្រូវមិនមែនតំណាងមកការពារជនកិលខូចទេគឺថាតំណាងអ្នកដែលមកនឹងគឺថាគឺក្តក្លាហានហ៊ានចូលរួមបំពេញការងារគឺថាដោយមិនយកយល់ឬក៏មិនខ្លាចឥទ្ធិពលនៃអំណាចពីស្ថាប័នគាត់ដែលគេបញ្ជូនកណ្ដាលទេក្រមប្រសាជាតិប្រចាំអំពើពលលួយមានសមាជិករហូតដល់11រូបអញ្ចឹងទេគឺថាពេលដែលជ្រើសរើសបានជាតំណាងមកអំពីក្រុមអង្គភាពគឺថាក្នុងហ្នឹងគឺថាត្រូវតែយកមនុស្សដែលចំណាស់ម្នាក់ចាស់ជាងគេណាមានចាស់ជាងគេគឺថាធ្វើជាប្រធានអង្គប្រជុំម្ដងសំដើម្បីរៀបចំធ្វើការបោះឆ្នោតជ្រើសតាំងប្រធាននៃក្រមប្រសាជាតិប្រឆាំងអំពើពុករលួយច្បាប់មិនសូវមានលក្ខណៈគ្រប់គ្រាន់ប៉ុន្តែបើរដ្ឋាភិបាលប្រកាសមានឆន្ទៈលោកចង់ដោះស្រាយបញ្ហាអំពើពុករលួយនេះគឺពិតប្រកបនេះគឺថាច្បាប់នេះនៅតែមានលទ្ធភាពឲ្យរដ្ឋាភិបាលធ្វើបានដែរព្រោះទាំងអស់គឺរដ្ឋាភិបាលជាអ្នកអនុវត្តជាអ្នកទទួលខុសត្រូវអញ្ចឹងហើយការគោរពច្បាប់នោះហើយដែលធ្វើឲ្យយើងមិនអាចនៅមានភាពសពិសសពិលនៅសង្ស័យឬក៏នៅដូចថាអាចបង្កលក្ខណៈចលាចលឬក៏អសន្តិសុខឬក៏មិនសមស្របទៅតាមច្បាប់ទម្លាប់ឲ្យតាក៏ដោយតែគេគោរពអនុវត្តច្បាប់បានទាំងនោះហើយគឺថាអាចធ្វើឲ្យប្រទេសជាតិយើងក្លាយទៅជានីតិរដ្ឋហើយយើងទុកឲ្យគេមើលទុកឲ្យគេធ្វើការងារដែលហើយខ្ញុំថាអាចនឹងចាំមើលតើប្រសិទ្ធភាពប៉ុណ្ណាគឺការមួយដែលយើងចង់ឃើញឲ្យរដ្ឋាភិបាលនឹងជួយលើកទឹកចិត្តរដ្ឋាភិបាលអនុវត្តឲ្យបានឆាប់និងឲ្យមានប្រសិទ្ធភាពបាទ